ចំណេញដែរអូនសាំងវិចសាច់មាន់ធ្វើថ្មីថ្មីរាល់ម៉ោងហើយលក់មួយទៅ3000អញ្ចឹងនេះឃើញក្នុង TikTok អត់ជឿណាតោះតែទៅទិញផ្ទាល់ខ្លួនឯងមិនដឹងថាមួយ3000មែនហើយក្រៅពីហ្នឹងគាត់មានតាំងពីប្រភេទនំដុតមានឈីសមានអីចិត្តទៀតណោះសាំងវិចហ្នឹងគឺធ្វើថ្មីនៅនឹងតូបកាហ្វេគាត់ហ្នឹងហ្មងបងប្អូនសាច់មាន់ហ្នឹងក៏កំប៉ុងថ្មីថ្មីនៅនឹងតូបហើយមានចៀនពងដាក់ថែមទៀតហើយដល់ពេលប៊ឺអីក៏ធ្វើខ្លួនឯងដែរហើយដាក់លាយជាមួយនឹងបន្លែមានម៉ៃយ៉ូណេសមានទឹកប៉េងប៉ោះមានអីចឹងទៅសំខាន់លក់មួយទៅ3000ប្រហែលជាដោយសារតែគាត់ស្ថិតនៅក្នុងវ័យជានិស្សិតនៅឡើយដែរអញ្ចឹងគាត់ក៏យល់អារម្មណ៍អ្នកដែលចង់ចំណាយតិចប៉ុន្តែបានឆ្អែតដូចគ្នាណាគាត់ជួបអស់ហើយអ្នកចេញរកស៊ីដែលបោះបង់ការសិក្សាចោលឬមកក៏បោះបង់ការងារចោលប៉ុន្តែអូនដែលជាម្ចាស់តូបកាហ្វេនៅកន្លែងនេះវិញណាគាត់តស៊ូរកស៊ីបដារៀនបដាជានិស្សិតស្ថាបត្យកម្មឲ្យឆ្នាំទី3ឆ្នៃគ្រឿងឆ្នៃអីយកមកលក់ខ្លួនឯងអញ្ចឹងហើយសម្រាប់អ្នកដែលគាត់ភ្លេចយកលុយតាមខ្លួនអីចង់ប្រាប់ថានៅកន្លែងអូនក៏គាត់មាន Uri KHQR ដែរដែលងាយស្រួលក្នុងការ scan ទូទាត់ឆ្លងធនាគារបានដោយឥតគិតថ្លៃហើយក្រៅពីសង្វិចគាត់ក៏មានលក់ជាប្រភេទនំដុតដែរនំដុតហ្នឹងគឺតើតែយើងកំងបានគាត់ធ្វើភ្លាមភ្លាមហ្មងអញ្ចឹងអានេះគឺត្រូវរងចាំតែចាំអត់ខកចិត្តទេបងប្អូននំដុតគាត់គឺមានតាំងពីប្រភេទនំដុត snow ត្រេននំដុត snow ពងទាប្រៃផ្អែម snow សូកូឡា snow ពោតហើយចង់ដាក់ឈីសដាក់អីបានទាំងអស់សាច់នំដុតគេនេះឡើងតុនល្មើយណាពីព្រោះដោយសារតែពេលដែលញ៉ាំទៅស្តៀងជាមួយនឹងនំ pancake ដល់ហើយហើយមិនផ្អែមខ្លាំងពេកទេតែញ៉ាំប្រភេទនំដុតចេះចេះឬមកក៏សាំងវិចកន្លែងគាត់អីល្មមរួចបាយព្រឹករួចបាយថ្ងៃមកពេលមកពេលសម្រាប់អ្នកដែលអត់ចង់ញ៉ាំអីធ្ងន់ធ្ងរខ្លាំងអីចឹងណាគ្រាន់តែថានំដុតនេះគឺត្រូវអត់ធ្មត់បន្តិចប៉ុន្តែអត់មានជំរឿទេបើសិនជាសាំងវិចលក់អស់គឺមានតែនំដុតហ្នឹងហើយគាត់លក់ដាច់ណាបងប្អូនអើយពេលដែលខ្ញុំទៅភ្លាមសាំងវិចនៅទូមាន5ធ្វើហើយសម្រាប់ពេលតែមួយផ្លែទេ5នឹងអស់បាត់តែត្រូវធ្វើថ្មីឲ្យខ្ញុំភ្លាមភ្លាមហ្មងចឹងសម្រាប់នំដុតនេះបើសិនជាបងប្អូនគ្រាន់តែយក snow train ធម្មតាអីទេគឺតម្លៃ2000តែបើសិនជាបងប្អូនថែមឈីសឬមកក៏បងប្អូនថែមពងទាប្រៃអាហ្នឹងគឺគាត់គិតមួយ3500សាច់នំគេទុនល្មើយបងប្អូនហើយបើសិនជាយើងយកថែមឈីសថែមអីហ្នឹងគឺហែកមកឈីសគេឡើងតាយហ្មងណាណែច្រឡំខំញ៉ាំភ្លាមភ្លាមអីដឹងតែលាកមាត់ហ្មងពេលដែលលើកចេញពីចក្រានភ្លាមភ្លាមហ្នឹងនោះហើយសម្រាប់ទីតាំងអ៊ីម៉ូកាហ្វេគឺស្ថិតនៅលើផ្លូវ253កែងផ្លូវ160ចិត្តសាលាសង្កាត់ទឹកល្អ2បើសិនជាបងប្អូនជិះពី stop ពេទ្យកុមារជាតិខាងក្រោយសាលាធំមុខហ្នឹងបុកមកត្រង់តម្រង់មកផ្លូវទេផនណាគ្រាន់តែចិត្តដល់ផ្លូវទេផនអ្នកទាំងអស់គ្នាឃើញកន្លែងគេលាងឡានមួយហ្នឹងគឺតូបកាហ្វេអ៊ីម៉ូនៅមុខហ្នឹងមកហើយចង់ប្រាប់ដែរថាឥឡូវនេះធនាគារអូរីកំពុងតែមាន promotion ពិសេសសម្រាប់អតិថិជនថ្មីដែលបើកគណនីសន្សំជាមួយធនាគារអូរីនិងគ្រាន់តែរក្សាសមតុល្យ10ដុល្លារប្រចាំថ្ងៃឬ40000រៀលនឹងមានឱកាសឈ្នះរង្វាន់សាច់ប្រាក់ចាប់ពី80000រៀលរហូតដល់2លានរៀលនិងកាដូខ្ជុះខ្ជុះជាច្រើនទៀតសរុប50រង្វាន់ជារៀងរាល់ខែការផ្ដល់ជូននេះគឺចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2025នេះហើយហើយមួយវិញទៀតនៅរៀងរាល់ថ្ងៃ Happy VB Day របស់ធនាគារអូរីគឺនៅរៀងរាល់ថ្ងៃទី1និងថ្ងៃទី11នៃខែនីមួយៗបងប្អូនគ្រាន់តែអញ្ជើញទៅកាន់សាខា Premium ណាមួយរបស់ធនាគារដើម្បីបើកគណនីសន្សំថ្មីឬទទួលកម្ចីថ្មីឬបើក Visa Card ថ្មីនិងទទួលបានកាដូ VB ខ្ជុះខ្ជុះភ្លាមៗព័ត៌មានបន្ថែមខ្ញុំនឹងដាក់ link នៃសាខា Premium ទាំងអស់នៅក្នុង comment ឲ្យបងប្អូនហើយការផ្ដល់ជូននេះគឺត្រឹមតែខែធ្នូឆ្នាំ2025នេះណាអីមកកាហ្វេវិញបងប្អូនប្រភេទកាហ្វេឆុងដៃណាប៉ុន្តែបើនិយាយពីរសជាតិវិញឡើងឈ្ងុយហ្មងសម្រាប់អ្នកអត់ចូលចិត្តញ៉ាំកាហ្វេម៉ាស៊ីនអីតែញ៉ាំកាហ្វេនៅកន្លែងគាត់នឹងត្រូវហើយហើយគាត់មានតាំងពីប្រភេទ passion មានទឹកអីផ្សេងផ្សេងថែមទៀតគ្រាន់តែថាប្រភេទកាហ្វេនេះគឺគាត់មានតាំងពីកាហ្វេដាក់ពងមាន់ស្រែទៀតបងប្អូនគឺគាត់យកពងមាន់ស្រែទៅវាយធ្វើគ្រីមដាក់ពីលើហ្មងឡើងឈ្ងុយការសិក្សាក៏យើងមិនបោះបង់ចោលហើយការរកប្រាក់ចំណូលក៏យើងនៅតែបន្តស្គាល់កន្លែងនេះមួយហើយសម្រាប់អ្នកនៅម្ដុំស្ធំមុខអីលែងពិបាកក្នុងការស្វែងរកសង្វិចរកនំដុតរកអីញ៉ាំទៀតអីbye bye.